តែប៉ុន្តែនេះខ្ញុំមិនថានិយាយអួតទេបាទអាវុធគាត់ស្រាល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 គាត់ចាញ់លឿនគាត់ចាញ់រហូតមែនតែអាវុធគាត់នឹងស្រាលបាទបាទបាទបើនិយាយថាអាវុធប៉ុណ្ណាគាត់មានទាំងអស់បងមាននឹងតតចកងម៉ាត់កែងឡាំមានទាំងអស់បាទផ្លេនេះឃើញគេប្រហោះប្រងព្រៀតមាន2ហ៎បងបាទគេប្រហោះប្រងព្រៀតថាធនប៉ុណ្ណាតតអស់ចិត្តទៀតធនប៉ុណ្ណាតតអស់ចិត្តទេហើយបើលោកគ្រូធនធានតាមការប្រហោះប្រងព្រៀតហ្នឹងថាចង់ឲ្យជួបម្ដងទៀតចង់សុំឲ្យជួបម្ដងទៀតបាទហើយមានអ្នកខ្លះលើកដល់មកចាក់ខ្សែក្បាត់គីឡូ57អេលីបចម្រើនកាមុនឬក៏លីចម្រើនបាទបាទថាឥឡូវនេះលីចម្រើនគាត់តំនឹងគាត់ឡើងមកដល់60ដែរបាទបាទគាត់ថាអេចង់ឲ្យលីចម្រើនប៉ះអីចឹងទៅតែរឿងនោះរឿងក្រោយទេឥឡូវយើងនិយាយអារឿងកដៅនេះវិញធនវណ្ណាគាត់ថាគាត់ចង់ជួបម្ដងទៀតមិនដែរធនវណ្ណា5ទឹកឈ្នះខ្សែក្បាត់មួយទៀតសរុបឡើង3ហើយអាវុធវណ្ណាមិនដែរឥឡូវគាត់សុំជួបម្ដងបាទគាត់ចង់ជួបគាត់ចង់ជួបបាទនិយាយថាអាវុធវណ្ណាគាត់មានទាំងអស់បងមានទាំងតតចកងម៉ាត់កែងឡាំមានទាំងអស់បាទផ្លេតែគាត់ថានេះខ្ញុំមិនថានិយាយអួតទេបាទអាវុធគាត់ស្រាលស្រាលស្រាលគាត់ចាញ់លឿនគាត់ចាញ់រហូតមែនតែអាវុធគាត់នឹងស្រាលបាទបាទហ្នឹងតែកោធន់ហើយពេលដែលកាលវាយហ្នឹងពេលដែលមានចង់និយាយថាមានផលលំបាកអីដែលសម្បត្តិវាយផាណាវណ្ណាឲ្យអត់ស្រុតឲ្យអត់ឲ្យរកនេះរកឲ្យប្របាកប្របាកត្រង់ណាដែរនិយាយទីមើលប៉ះខ្លួនណាដែរនិយាយបាទគឺគាត់ពលឹកចកងកាត់បងពេលយើងចង់បោះចកងកាត់បាទបោះឲ្យឆាកមុខមកក្រោយចេះបាទហើយដល់ពេលយើងម៉ាត់ចូលអត់ពេញចូលអត់ដល់ឬក៏អត់ពេញព្រោះឲ្យជាធម្មតាបែបងតែងសម្គាល់ឃើញបងអូនវាជាមួយកីឡាករផ្សេងផ្សេងជាមួយកីឡាករថៃបងទេអីគឺពេលសម្បត្តិគាត់វាយគ្រប់កីឡាករហ្នឹងឲ្យស្រុតឲ្យដូចថាឃើញចាញ់អាការៈឃើញចាញ់អាការៈតែជាមួយធនវណ្ណាឃើញតែវាយតែត្រូវមុខគេតែម៉ងទៅគឺជាងងាក់ងាក់ដែរតែដូចជាមិនចាញ់អាការៈនិយាយទៅត្រង់ហ្នឹងតាមយើងសង្កេតមើលឲ្យធនៈវាយជាមួយសម្បត្តិឲ្យធនៈអត់ថយឬក៏អត់បាទរកថាពប់ទាញហើយអត់ចាប់ទៀតតែគេប៉ះវណ្ណាឈឺដែរបែរជាងយើងសារថាវណ្ណាដែរណាសារវណ្ណាឈប់តែឃើញតកូលធនម្នាក់ទៀតក្នុងពេកខ្ញុំបងប្អូនយើងគូកងដែរឥឡូវគាត់ពីមុនធ្វើតា57ឥឡូវគាត់ឡើង60ហើយក៏គូសំដែរគឺធនស៊ីហុងអូធនយើងខ្លះក៏ធនស៊ីហុងដែរស៊ីហុងដែរបាទបាទតាមតែប៉ុទៅកីឡាករនៅនំ3 4រូបវាយស្ទាយតែមួយស្ទាយតែមួយប៊ុនសធាធនវណ្ណាធនស៊ីហុងបាទបាទហើយប្អូនធនស៊ីហុងមួយទៀតបាទធនស៊ីហាវាយ4ហ្នឹងគឺក្បាច់ចេញមកតែមួយគ្រាន់តែថាបុណ្យសធាកឡោគាត់ស្រាលហ្នឹងតែគាត់ចេញវិញធុនគុនជាងតទូស្គាល់ហើយជិះប៉ណ្ណិតមួយទៀតមើលស្បាយគាត់វាយគឺបែបហ្នឹងគេជើងក្រោមជាងបាទបុណ្យសធាគាត់កាជាងបាទបាទធាកាក្នុងចំណោមបុណ្យសធាវាយកាខោចិតលះជាងបាទបុណ្យសធាឡើងកឡោមិនរួចបងប្អូនឲ្យឡើងមិនរួចទេបុណ្យសធាថាឡើងខ្ញុំបងធัวបុណ្យធាវាយ57គាត់តែឆ្លង55ហ្នឹងគាត់តែធ្វើបងបាទចង់និយាយថាខ្សែក្បាត់គូបតាគាត់ឈ្នះ2បាទពុទ្ធធាវាយត្បូងគីឡូ54វាប្រាច់គ្រាត់ឈ្នះខែមច័ន្ទបាទចាំចាំមិនភ្លេចទេកាលណាវាយគីឡូ54ជាមួយសែងសូរិយៈជាមួយហើយនេះបាទហើយឡើងមកវាយគីឡូ6ហើយ57គេហ្នឹង57មានសុកធីមានរតនសុកធីបាទមានឧជរិតហើយក៏មានពុទ្ធធាហ្នឹង
លទ្ធផលបុណ្យសទ្ធាឈ្នះសុខធីវគ្គពកណាប្រៃព្រាត់ឡើងទៅប៉ះភពរៈវាយឈ្នះភពរៈវគ្គប្រៃព្រាត់ទៀតតែកឡូសុខធីមួយហ្នឹងវាយ57កឡូបានមកនេះបាន55ទេបាទបុណ្យជាក្រំហោផងឲ្យផងទៅថ្លឹងអាឡូវហ្នឹងក៏នៅតែអញ្ចឹងដែរហើយមិនតិចឆ្នាំណាអត់ឡើងកឡូបាទបាទតែខ្ញុំចង់សាកសួរជាមួយនឹងសម្បត្តិបន្តទៀតនេះជឿជាក់ថាបងប្អូនយើងក៏តែងតែចង់ដឹងច្រើនបាទនៅពេលដែលសម្បត្តិគួតជាមួយនឹងបង្ខំជាមួយនឹងកលាករផ្សេងផ្សេងយើងតែងលើពាក្យចាំអារម្មណ៍ថានៅពេលដែលការប្រកួតនឹងអត់កើតឡើងណាបងប្អូនយើងតែងតែដាក់ទុកថាមកពីលោកគ្រូផាន់ឬក៏មកពីពេជ្រសម្បត្តិហ្នឹងរឹសទៀតទៀតបាទចង់តកងចូលចង់តមកឆៅចង់មានព្រៀបចុះបើសិនជាសម្បត្តិវិញយល់ថាឲ្យតប៉ះគីឡូ6ដូចគ្នាចង់លក្ខខណ្ឌដូចស្រេចតែអាស្រ័យទៅលើអ្នករៀបចំកម្មវិធីឬក៏សម្បត្តិរឹកមែនបាទសម្រាប់ខ្ញុំគឺអាស្រ័យលើអ្នករៀបចំហ្នឹងបងបាទអូគេថាអ្នករៀបចំគេដាក់អីវាយហ្នឹងហ៎បាទបាទចង់កង់ប្រព័ន្ធផ្លូវបាទអត់រើទេបងអត់រើទេណាបាទអញ្ចឹងខ្ញុំជឿថាចំនួននេះគឺបងប្អូនយើងចង់ហ្នឹងហើយយើងចង់ដឹងឲ្យប្រាប់ទៅអ្នកហ្វេនហ្វេនដូចគ្នាដែរណាបាទគាំទ្រកុំឲ្យមានការរិះគន់កីឡាករបាទពេលខ្លះពូគាត់អត់ដឹងគាត់ឃើញតែមួយជ្រុងហើយឧទាហរណ៍មានផេកមួយចំនួននេះគាត់ឆ្លៀតឱកាសវាយអាកីឡាករចប់ហើយថាដើម្បីចង់បានខមមិនចង់បានឡាយចង់បានវីយូអាហ្នឹងគាត់វាយបរាជកីឡាករតែម្ដងដូចថ្ងៃមុនដូចជាអមកែមចង់វាយនេះបាទមានផេកណាមួយចំនួនដែលវាយបរាជកែមចង់យកគាត់លើកជង្គង់លើបាទតែតាមក៏ប៉ុនកីឡាករបរទេសរឹងជើងអស់ហើយរឹងជើងអង្គុយអត់កើតផងហ្នឹងបាទហ្នឹងហើយហើយដល់ពេលហើយបងកែមចង់គាត់លើកជង្គង់ទៅកីឡាករបរទេសហ្នឹងគាត់ស្រែកប្រាប់ថាគាត់លើកជង្គង់អត់កើតទេឃើញទាញលើកអីចឹងហ្នឹងហើយលើកឡើងមកវិញហ្នឹងហើយដល់ពេលផេកមួយចំនួនគាត់ screen shot អាហ្នឹងយកទៅផុសវាយបរាជបងកែមចង់ថាតែតលឹកជង្គង់ថ្វាយគង់គេណាបាទបាទសូមចាត់បងប្អូនណាបាទកីឡាករពាក្យថាកីឡាមួយម៉ាត់គឺជ្រៀវជ្រៅណាបាទនៅខ្មែរយើងអត់ទាន់ធ្វើដូចគេផងឧទាហរណ៍ថាកីឡាដូចនៅ UFC នៅអីអត់មានទៅសាពះគ្នាទេឡើងទៅរុញគ្នាឲ្យបាក់គេប្រាប់ឲ្យថាឡើងទៅថ្លឹងតម្ងន់ទល់មុខគ្នាត្រូវប្រយ័ត្នក្នុងនាមជាកីឡាករអត់ប្រយ័ត្នពាក្យគីម្ខាងទៀតវាយបាទមានបញ្ហាឡើងទៅឃើញស្រាប់ហើយឡើងទៅគេវាយគ្នាលើហ្នឹងរុញគ្នាមែនកម្មវិធីធំធំបាទហើយមើលតម្លៃខ្លួនគេបាទគាត់តែថ្លឹងគីឡូជាងគេថ្លឹងគីឡូ5ប្រទេសហ្នឹងហើយសូមឲ្យបងប្អូនពេចមួយចំនួនបងប្អូនដែលអ្នកទស្សនាឬមួយក៏អ្នកដែលតាមដានវិស័យកីឡាយើងរីគុណក្នុងនៃស្ថាបនាបាទបាទក៏ប៉ុន្តែប្រហែលមិនបានឃើញផ្ទាល់ទេយើងក៏បានជឿបាទហើយលើចេញពីកីឡាករមកថាគាត់មិនហ៊ានវាយនៅកងនេះបាទមែនទេចាំនិយាយបាទឬមួយលោកគ្រូនឹងចេញពាក្យសម្ដីថាចាំតើអញ្ចេះចាំយើងនិយាយគាត់ថាលើគាត់និយាយតែប៉ុណ្ណេះបងប្អូនក្នុងភេកយើងចាប់កំហុសចេះចុះយកតែផុសវាបរាជនេះទៅវិញទៅមកអានឹងសួរថាគុណខ្មែរយើងរីចម្រើនអត់បាទបាទចឹងថាយកឱកាសនេះក៏មែនតែនទៅយើងអរគុណទៅដល់បាទបងប្អូនជាអេដមីនជាក្រុមការងារផ្សព្វផ្សាយល្អល្អបាទតែចង់ថាគុណខ្មែរបច្ចុប្បន្នយើងផ្សាយភីទៅក៏ដោយសារអាចស្អត់ដែរបាទចឹងបងថាមកចំនួនតូចដែលអេដមីនដែលឆ្លៀតឱកាសគាត់មានកុំទៅឆ្លៀតឱកាសឬក៏តោផ្អាក់ជន់ប៉លិចកីឡាករយើងឯងណាបាទបាទយើងស្នើសុំថាអង្ការដំបងខ្ញុំនិយាយរឿងដំបងតិចបាទ2016ខ្ញុំចេញនិយាយបង្ហោះនៅលើ YouTube តំបងបាទអត់មាននេះទេអត់មានអ្នកនិយាយច្រើនទេស្គាល់ថានៅលើ YouTube ហ្នឹងមានតែ2នាក់ឬក៏3នាក់ហ្នឹងអស់ហើយបាទកាលហ្នឹងគឺប្រព័ន្ធសោសាយយើងនៅជាអៀតបាទឥឡូវនេះបងប្អូនយើងគាត់ងាកមកជួយសោសាយគុណខ្មែរខ្ញុំសប្បាយចិត្តមិនបែរថាឃើញពួកគាត់ធ្វើច្រើនខ្ញុំទៅខឹងគាត់ថាខ្ញុំមកធ្វើអញ្ចឹងអឺតាមគាត់ខ្ញុំគាត់ឯងទេបងចូលមកសោសាយល្អខ្ញុំត្រេកអរណាស់តែថាយើងបំផុស
ផ្នត់កម្រិតខ្មែរយើងឡើងមកបាទតែបងប្អូនជន់ប៉លិសកីឡាករវៃមហាកីឡាករខ្ញុំអត់គ្រប់គ្រងបងប្អូនទេខ្ញុំធ្វើវីដេអូដំបូងឆ្នាំ2016ដូចជាຕົងខែ8បាទខ្ញុំមានគោលដៅរបស់ខ្ញុំយ៉ាងណោះខ្ញុំធ្វើគ្មានគិតថាខ្លួនឯងយើងមានគេស្គាល់ដូចសពថ្ងៃនឹងអីទេបាទបងហៅលើ YouTube ចោលគោលដៅរបស់ខ្ញុំគឺធ្វើម៉េចលើកទឹកចិត្តកីឡាករទី1បាទបាទទី2គឺជួយផ្សព្វផ្សាយគុណខ្មែរហើយក៏គ្មានគោលដៅអីណាដាក់មហិច្ឆតាអីថាឲ្យគេស្គាល់ឬឥឡូវចូលអត្ថាធិប្បាយបដាល់អីចឹងទេអត់ទេបាទខ្ញុំធ្វើដោយបេះដូងធ្វើដោយក្តីស្រឡាញ់ទេកាលនោះ